សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃពុធទី19ខែមេសាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនិងលោកភីសុភាដានឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះសហរដ្ឋអាមេរិកពិចារណាអំពីជំរើសមានកម្រិតស្ដីពីការគម្រាមកំហែងដោយប្រទេសកូរ៉េខាងជើងរដ្ឋាភិបាលចិនស្វែងរកក្រុមហ៊ុនបរទេសឲ្យជួយរករោគប្រេងនៅក្នុងសមុទ្រចិនខាងត្បូងលោកបាសវិដាននាំមុខគេនៅក្នុងការបោះឆ្នោតជ្រើសរើសអភិបាលក្រុងចាកាតាប្រទេសឥណ្ឌូនេស៊ីការបញ្ជូនកងនាវាចម្បាំងរបស់សហរដ្ឋអាមេរិកទៅកាន់តំបន់ភាគខាងលិចនៃមហាសមុទ្រប៉ាស៊ីហ្វិកធ្វើឲ្យគេយល់ច្រឡំថាសហរដ្ឋអាមេរិកបញ្ជូនកងនាវាចម្បាំងនេះទៅកាន់ឧបទ្វីបកូរ៉េនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរីកាអំពីអ្នកទស្សនយោបាយបកប្រឆាំងសង្ឃឹមថាយុត្តិធម៌នឹងមានក្រោយការបោះឆ្នោតឃុំសង្កាត់លោកស្រីមួសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិបានលើកឡើងថាគាត់បានផ្ដល់សារជាថ្មីម្ដងទៀតសូមឲ្យបងប្អូនជនរួមជាតិដែលបានមានឈ្មោះបោះឆ្នោតហើយទៅបោះឆ្នោតបើសិនជាចង់ឲ្យគាត់ចេញផុតពីឲ្យមានយុត្តិធម៌លោកសខេងបញ្ជាឲ្យកម្លាំងសមត្ថកិច្ចរក្សាសន្តិសុខឲ្យបានដូចកាលបោះឆ្នោតឆ្នាំ2013កិច្ចសម្ភាសរបស់ VOA ជាមួយនឹងលោកលីសុខៀងប្រធានមជ្ឈមណ្ឌលក្រមការងារមជ្ឈមណ្ឌលសន្តិភាពអន្លង់វែងស្ដីពីគម្រោងនៃការបង្កើតមជ្ឈមណ្ឌលស្រាវជ្រាវនិងការសិក្សានៅតំបន់អន្លង់វែងនិងសេចក្តីរាយការណ៍អំពីករណីក្មេងឆក់ស្លាប់នៅ Pub Street បង្កឲ្យមានការព្រួយបារម្ភពីសុវត្ថិភាពនៅកន្លែងកំសាន្តលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នឹងបទសម្ភាសន៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសមេតនិងលោកភីសុភាដាសូមអញ្ជើញលោកសមេតមុនបាទអគុណកាលពីប៉ុន្មានថ្ងៃថ្មីថ្មីនេះរដ្ឋបាលត្រឹមបាននិយាយអំពីរបៀបដោះស្រាយតឹងរឹងជាងមុនមួយចំពោះប្រទេសកូរ៉េខាងជើងដោយនិយាយថាខ្លួនគ្មានការអត់ធន់ទៀតទេជាមួយនឹងការរឹងតឹងរបស់រដ្ឋាភិបាលក្រុងភ្យុងយ៉ាងដល់ការទាមទារយូរយារមកហើយឲ្យខ្លួនកាត់បន្ថយមហិច្ឆតាបរិមាណោរបស់ផងខ្លួនលោកអនុប្រធាននាយកប្រដ្ឋសារដ្ឋអាមេរិក Mike Pence បានមានប្រសាសន៍កាលពីថ្ងៃពុធនៅលើនាវាផ្ទុកយន្តហោះសហរដ្ឋអាមេរិកមួយគ្រឿងក្នុងប្រទេសជប៉ុនថាពួកជនទាំងឡាយណាដែលប្រឆាំងនឹងការបដិញ្ញាចិត្តឬការប្រឹងប្រៀបរបស់យើងគួរដឹងថាយើងនឹងយកជាជំនះឬការវាយប្រហារណាមួយហើយនឹងជួបប្រទះជាមួយការប្រើប្រាស់អាវុធធម្មតាឬអាវុធបរិមាណោជាមួយការតបតយ៉ាងខ្លាំងនិងមានប្រសិទ្ធភាពពីប្រទេសអាមេរិកប្រសាសន៍នេះមានឡើងនៅក្រៅអត្ថាធិប្បាយរបស់លោកកាពីថ្ងៃអង្គារនៅក្នុងទីក្រុងតូក្យូដោយលោកបានប្រកាសថាសហរដ្ឋអាមេរិកនឹងមិននៅស្ងៀមទេរហូតដល់ពេលណាខ្លួនសម្រេចគោលដៅរបស់ផងខ្លួនក្នុងការធ្វើកុំឲ្យឧបទ្វីបកូរ៉េមានអាវុធបរិមាណអូហើយនៅពេលជប់សម្ចតមួយនៅក្នុងទីក្រុងសេអ៊ូលកាលពីពេលមុននោះលោកអនុប្រធាននាយកប្រដ័យក៏បានមានប្រសាសន៍ដែរថារយៈពេលនៃការអត់ធន់ខាងយុទ្ធសាស្ត្រចប់ហើយដោយលោកនិយាយយោងដល់យុទ្ធសាស្ត្រស្ងាត់ស្ងៀមរបស់រដ្ឋបាលលោកប្រធាននាយកប្រិយអូបាម៉ាទស្សនកិច្ចរបស់លោក Pence នៅក្នុងតំបន់អេសាននៃទ្វីបអាស៊ីមានឡើងនៅពេលដែលលោកឧត្តមសេនីយ៍ឯក HR McMaster ទីប្រឹក្សាសន្តិសុខជាតិរបស់ប្រធាននាយកប្រិយសហរដ្ឋអាមេរិកបាននិយាយប្រាប់កម្មវិធីទូរទស្សន៍អាមេរិកាំង ABC News ថាមានជំរឿនទាំងអស់នៅលើតុកនៅក្នុងប្រទេសកូរ៉េខាងជើងក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏លោក McMaster បានសម្ដែងសេចក្តីសង្ឃឹមថានឹងគ្មានសេចក្តីត្រូវការឲ្យមានការវាយប្រហារយោធាមួយប្រឆាំងនឹងប្រទេសកូរ៉េខាងជើងទីនៅក្នុងការផ្សព្វផ្សាយតាម Twitter ២កាលពីពេលថ្មីៗនេះលោកប្រធានាធិបតី Donald Trump បាននិយាយយោងដល់របបគ្រប់គ្រងក្រុងភ្យុងយ៉ាងថាជាការគម្រាមកំហែងមួយដែលស្វាស្វែងបង្កបញ្ហាដោយធ្វើការវាយប្រហារតាមពាក្យសម្ដីដល់របៀបដោះស្រាយរបស់លោកអូបាម៉ាលោក Trump បានសរសេរថារយៈពេល90ថ្ងៃដំបូងដែលខ្ញុំបានកាន់តំណែងប្រធានាធិបតីសហរដ្ឋអាមេរិកបានលាតត្រដាងឲ្យឃើញបរាជ័យទាំងស្រុងនៃគោលនយោបាយការបរទេសក្នុងរយៈពេល8ឆ្នាំកន្លងទៅនេះរដ្ឋាភិបាលចិនកំពុងស្វែងរកក្រុមហ៊ុនម៉ៅការនានា
ដើម្បីចោះកងត្រាស្វែងរកប្រេងនិងអ៊ូស្មាននៅក្នុងសមុទ្រចិនខាងត្បូងស្របពេលនោះដែររដ្ឋាភិបាលចិនក៏រំពឹងថានឹងប្រឈមជាមួយនឹងការតវ៉ាផងដែរដោយសារតែរដ្ឋាភិបាលប្រទេសផ្សេងទៀតបានតវ៉ាការទាមទាររបស់ខ្លួននៅក្នុងសមុទ្រចិនខាងត្បូងដែលមានចំនួននេះក្រុមហ៊ុន China National Offshore Oil Corporation ដែលជាក្រុមហ៊ុនគ្រប់គ្រងដោយរដ្ឋនៅក្នុងប្រទេសចិនបានចេញនូវសំណើមួយកាលពីសប្តាហ៍មុនដើម្បីអំពាវនាវឲ្យក្រុមហ៊ុនបរទេសនានាចូលរួមជាមួយខ្លួននៅក្នុងការរករកប្រេងឥន្ធនៈនៅក្នុងតំបន់ចំនួន22ស្ថិតនៅភាគខាងត្បូងនៃឆ្នេរសមុទ្រចិនតំបន់ដែលមានទំហំ 47,270 គីឡូម៉ែត្រការ៉េនេះគ្របដណ្ដប់ដែនទឹកដែលតវ៉ាទាមទារដោយកោះតៃវ៉ាន់និងប្រទេសវៀតណាមក្រុមហ៊ុនប្រេងបរទេសនានាដែលកំពុងផ្ដោតលើការដេញថ្លៃដែលនឹងបិទបញ្ចប់នៅខែកញ្ញាខាងមុខនេះប្រហែលជាបារម្ភថាទំនាក់ទំនងរបស់ពួកគេជាមួយនឹងការទាមទារដែនទឹករបស់ចិនអាចធ្វើឲ្យប៉ះពាល់ដល់កិត្តិនាមរបស់ពួកគេក្នុងចំណោមប្រទេសផ្សេងទៀតដែលប្រជែងទាមទារកាន់កាប់ដែនទឹកនៅក្នុងសមុទ្រចិនខាងត្បូងដែរនោះក្រុមហ៊ុនទាំងនោះក៏បារម្ភដែរថាប្រេងដែលនឹងរកបានណាមួយនៅក្នុងសមុទ្រចិនខាងត្បូងនឹងក្លាយជាប្រេងដែលភាគីចំនួននីមួយៗទាមទារចង់បាននេះបញ្ជាក់តាមការបញ្ជាក់របស់អ្នកវិភាគនានាលោក Thomas Pugh សេដ្ឋវិទូនៃក្រុមហ៊ុន Capital Economics នៅក្នុងទីក្រុងឡុងចក្រភពអង់គ្លេសបាននិយាយថាប្រសិនបើក្រុមហ៊ុនទាំងនោះចុះកិច្ចព្រមព្រៀងជាមួយនឹងរដ្ឋាភិបាលនិងក្រុមហ៊ុនចិនពួកគេអាចប្រឈមនឹងបញ្ហាដែលថាប្រទេសផ្សេងៗទៀតដែលទាមទារកាន់កាប់ដែនទឹកនៅក្នុងសមុទ្រចិនខាងត្បូងនឹងមិនអនុញ្ញាតឲ្យពួកគេធ្វើការជាមួយនោះទេអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសំឡេងលេខ10របស់ VOA ពីរដ្ឋធានី Washington នៅក្រៅការឃោសនាបោះឆ្នោតខ្លាំងក្លាមិនធម្មតាមួយក្រុងចាកាតាហាក់ដូចជាជ្រើសអភិបាលក្រុងថ្មីម្នាក់ដោយផ្អែកលើលទ្ធផលនៃការរាប់សន្លឹកឆ្នោតយ៉ាងលឿនបានមកពីស្ថានីយ៍បោះឆ្នោតក្នុងក្រុងនេះលោក Agnes Baswedan អតីតរដ្ឋមន្ត្រីក្រសួងអប់រំនិងឈ្នះឆ្នោតដែលមានសន្លឹកឆ្នោតគ្រប់គ្រងប្រមាណ 58% ទិដ្ឋភាពនៅក្នុងទីក្រុងចាកាតានៅថ្ងៃបោះឆ្នោតលើកទី2ក្នុងឆ្នាំនេះមានភាពតានតឹងជាងកាលពីខែកុម្ភៈទោះណាជាស្ថានីយ៍បោះឆ្នោតក្នុងក្រុងនេះនៅតែមានភាពសប្បាយអឹកធឹកនៅខាងក្រៅក៏ដោយលោកបាសុគីអាហុកយ៉ាហាយ៉ាពូខណាម៉ាប្រកួតប្រជែងជាមួយលោកបាសវិណាន់នៅក្រៅបេក្ខជនទាំង2នាក់នេះមិនបានទទួលការគាំទ្រ 50% ដែលគេត្រូវការឲ្យមានដើម្បីឈ្នះឆ្នោតក្នុងការបោះឆ្នោតជុំទី1ទោះណាជាបេក្ខជនមានលំដាប់គាំទ្រទី3គឺលោក Agus Ayutthayono បានត្រូវទម្លាក់ចេញពីការបោះឆ្នោតជុំទី1ក៏ដោយការបោះឆ្នោតជុំទី2កម្រិតខ្ពស់បំផុតនៃចលាចល6ខែដែលចាប់ផ្ដើមមានការពីរដូវស្លឹកឈើជ្រុះមុននៅពេលដែលលោកអាហុកដែលជាអ្នកកាន់គឺសាសនាអំបូចិនបានត្រូវចាប់ប្រកាន់ថាបានប្រមាថមើងងាយសាសនាអ៊ីស្លាមដោយសារលោកបាននិយាយយោងដល់វគ្គ1នៃគម្ពីរកូរ៉ាន់ដើម្បីនិយាយបង្ហាញហេតុផលថាពួកអ្នកកាន់សាសនាអ៊ីស្លាមអាចបោះឆ្នោតឲ្យលោកបានដោយគ្មានបញ្ហាអ្វីឡើយអ្នកវិភាគនានាបាននិយាយថាសារដែលធ្វើឲ្យយល់ច្រឡំដែលថានាវាចម្បាំងរបស់សហរដ្ឋអាមេរិកឈ្មោះ Amada ធ្វើដំណើរទៅកាន់ដែនទឹកនៃឧបទ្វីបកូរ៉េនោះបានធ្វើឲ្យប៉ះពាល់ដល់ការគម្រាមកំហែងផ្នែកយោធារបស់សហរដ្ឋអាមេរិកប្រឆាំងនឹងកូរ៉េខាងជើងសេតវិមាននឹងទីបញ្ជាការយោធាសហរដ្ឋអាមេរិកប្រចាំតំបន់ប៉ាស៊ីហ្វិកកាលពីដើមខែមេសានេះមិនបានបញ្ជាក់ឲ្យបានត្រឹមត្រូវនោះទេនៅពេលដែលបាននិយាយថានាវាផ្ទុកយន្តហោះចម្បាំងសហរដ្ឋអាមេរិក USS Carl Vinson កំពុងធ្វើដំណើរទៅកាន់សមុទ្រជប៉ុនដើម្បីឆ្លើយតបចំពោះការបង្កហេតុរបស់កូរ៉េខាងជើងប្រសិនបើចាំបាច់នោះតាមពិតកងនាវាចម្បាំងរបស់សហរដ្ឋអាមេរិកឥឡូវនេះស្ថិតនៅក្នុងមហាសមុទ្រឥណ្ឌាដែលនៅឆ្ងាយពីឧបទ្វីបកូរ៉េនៅឡើយកងនាវាចម្បាំងសហរដ្ឋអាមេរិកកំពុងចូលរួមនៅក្នុងសមយុទ្ធវឹកហាត់ជាមួយនឹងប្រទេសអូស្ត្រាលីលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានបញ្ជាដល់ក្រុមប្រឹក្សាសន្តិសុខជាតិឲ្យពិនិត្យសារឬកិច្ចព្រមព្រៀងអន្តរជាតិអំពីកម្មវិធីប៉ារ៉ាម៉ាណូនៃប្រទេសអ៊ីរ៉ង់និងស្ទុបប៉ាន់មើលតើតើការផ្អាកការដាក់ទណ្ឌកម្មមានសារៈសំខាន់ចាំបាច់ឬទេដល់ផលប្រយោជន៍ខាងសន្តិសុខជាតិនៃសហរដ្ឋអាមេរិកលោករដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកបានលាតត្រដាងការពិនិត្យសារឬជាថ្មីនេះនៅក្នុងលិខិតមួយច្បាប់ផ្ញើការពិខាអង្គាទៅឲ្យលោក Paul Ryan ប្រធានសភាតំណាងរាស្ត្រ
អាមេរិកាំងជាបន្តបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីអ្នកទស្សនយោបាយបកប្រឆាំងសង្ឃឹមថាយុត្តិធម៌នឹងមានក្រោយការបោះឆ្នោតឃុំសង្កាត់លោកសខេងបញ្ជាឲ្យកម្លាំងសមត្ថកិច្ចរក្សាសន្តិសុខឲ្យបានដោយការបោះឆ្នោតឆ្នាំ2013និងកិច្ចសម្ភាសរបស់ VOA ជាមួយនឹងលោកលីសុខៀងប្រធានមជ្ឈមណ្ឌលក្រមការងារមជ្ឈមណ្ឌលសន្តិភាពអន្លង់វែងស្ដីពីគម្រោងនៃការបង្កើតមជ្ឈមណ្ឌលស្រាវជ្រាវនិងការសិក្សានៅតំបន់អន្លង់វែងហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពីករណីក្មេងឆក់ស្លាប់នៅ Pub Street បង្កឲ្យមានការព្រួយបារម្ភពីសវត្ថិភាពនៅកន្លែងកំសាន្តនិងសេចក្តីរាយការណ៍អំពីតុលាការកំពូលអាហ្វ្រិកចេញសេចក្តីសម្រេចឲ្យប្រើប្រាស់កញ្ឆាដែលដាំនៅផ្ទះដោយស្របច្បាប់លោកអ្នកនាងទើបតែបានស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washingtonសកម្មជនសមាជិកនិងមន្ត្រីរបស់គណៈបកប្រឆាំងដែលកំពុងជាប់ឃុំចង់លើកឡើងនៅថ្ងៃពុធនេះថាមានតែការបោះឆ្នោតប៉ុណ្ណោះទើបអាចផ្ដល់យុត្តិធម៌ដល់ពួកគេបានមន្ត្រីជាន់ខ្ពស់គណៈបកគ្រប់គ្រងប្រទេសនិយាយថាការសន្ទនាខាងនយោបាយនៅតែបន្តធ្វើទៅបានតែមិនមែនសម្រាប់ការដោះលែងអ្នកដែលជាប់ឃុំទាំងនេះនោះឡើយលោកខុលរស្មីនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅក្រុមសកម្មជនសមាជិកនិងមន្ត្រីរបស់គណៈបកសង្គ្រោះជាតិជាង15នាក់ដែលកំពុងជាប់ក្នុងពន្ធនាគារនៅថ្ងៃពុធនេះបានអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរទៅបោះឆ្នោតដើម្បីការផ្លាស់ប្តូរជីវិតជំនាញពួកគេថ្លែងថាការចរចានយោបាយដើម្បីទទួលបានសេរីភាពមកវិញមិនសំខាន់ដោយការបោះឆ្នោតឃុំសង្កាត់ដែលកំពុងតែខិតជិតចូលមកដល់នោះទេនេះបើតាមការបញ្ជាក់ពីមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងការអំពាវនាវរបស់ក្រុមអ្នកជាប់ទោសនយោបាយបកប្រឆាំងកើតមានឡើងមួយខែមុនការចាប់ផ្ដើមដំណើរការឃោសនាបោះឆ្នោតសម្រាប់ការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017ដែលគ្រោងនឹងកើតឡើងនៅថ្ងៃទី20ខែឧសភាខាងមុខនេះលោកស្រីមូសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិដែលមិនទាន់ត្រូវបានទទួលស្គាល់ដោយក្រសួងមហាផ្ទៃបានប្រាប់ក្រុមអ្នកសារព័ត៌មានថាក្រុមសកម្មជនសមាជិកនិងមន្ត្រីរបស់គណៈបកប្រឆាំងដែលកំពុងស្ថិតក្នុងពន្ធនាគារបានទទូចសូមឲ្យម្ចាស់ឆ្នោតទាំងអស់ទៅបោះឆ្នោតដើម្បីការផ្លាស់ប្តូរជីវិតជំនាញមួយដោយបានចាត់ទុកអ្នកជាប់ពន្ធនាគារទាំងនោះថាជាអ្នកទោសមនសិការលោកស្រីមូសុខហួរដែលបានដើរចាក់ចេញពីពន្ធនាគារព្រៃសរនៅថ្ងៃពុធនេះថ្លែងបន្តថាអ្នកជាប់ពន្ធនាគារទាំងនោះមិនបារម្ភចំពោះការចរចាខាងនយោបាយនោះទេដោយពួកគេផ្ដល់ក្តីសង្ឃឹមរបស់ពួកគេទៅលើការបោះឆ្នោតខាងមុខជាថ្មីម្ដងទៀតគាត់និយាយថាកុំយករឿងរបស់គាត់ទៅដោះដូរនឹងរឿងនយោបាយនឹងការដោះដូរគ្នាណាចាគឺគាត់សង្ឃឹមទៅលើអ្នកបោះឆ្នោតថ្ងៃនេះជាថ្ងៃពិសេសលោកស្រីមូសុខហួរបានបន្តថាអ្នកជាប់ពន្ធនាគារទាំងនោះសង្ឃឹមថាលទ្ធផលបោះឆ្នោតឃុំសង្កាត់អាចនឹងនាំមកនូវយុត្តិធម៌ដល់ពួកគេគាត់បានផ្ដល់សារជាថ្មីម្ដងទៀតសូមឲ្យបងប្អូនជនរួមជាតិដែលបានមានឈ្មោះបោះឆ្នោតហើយទៅបោះឆ្នោតបើសិនជាចង់ឲ្យគាត់ចេញផុតពីឲ្យមានយុត្តិធម៌សម្រាប់ខ្លួនគាត់ក៏អត់ចង់បានអីសូមឲ្យបងប្អូនទៅបោះឆ្នោតនេះតែបោះឆ្នោតនេះលោកស្រីមុខសុខួរដែលជាអ្នកតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិថ្លែងបន្ថែមថាក្រុមមន្ត្រីរបស់គណៈបកជំទាស់នឹងបន្តព្យាយាមស្វែងរកកិច្ចចរចាខាងនយោបាយតាមរយៈវប្បធម៌សន្តិនិកដើម្បីឲ្យអ្នកជាប់ឃុំទាំងអស់នោះមានសេរីភាពសកម្មជននយោបាយមន្ត្រីនិងអ្នកតំណាងរាស្ត្រគណៈបកប្រឆាំងយ៉ាងហោចណាស់16រូបកំពុងជាប់ក្នុងពន្ធនាគារពួកគេត្រូវបានចាប់ឃុំខ្លួននិងកាត់ទោសជាបន្តបន្ទាប់ចាប់ពីឆ្នាំ2015មកក្នុងសំណុំរឿងផ្សេងគ្នារាប់ចាប់តាំងពីការបង្កអំពើហិង្សានិងការកកកកាយរឿងផែនទីនិងព្រំដែនកម្ពុជាវៀតណាមឡើងវិញក្នុងចំណោមអ្នកទោសនោះដែរមានពលរដ្ឋខ្មែរអាមេរិកាំងចំនួន2នាក់គឺលោកមីកសវណ្ណារានិងលោកអ៊ុំសំអានហើយលោកហុងសុខួរដែលជាពលរដ្ឋខ្មែរបារាំងមួយរូបក៏ត្រូវបានឃុំខ្លួនផងដែរលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រាប់ VOA ថានៅប្រទេសកម្ពុជាមិនមានអ្នកទោសមនសិការឬអ្នកទោសនយោបាយណានោះឡើយអត់មានទេមានអ្នកទោសប្រមើលប្រព្រឹត្តល្មើសខុសច្បាប់អានឹងមានលោកបន្តថាគណៈបកកាន់អំណាចមិនបានបិទផ្លូវឲ្យមានការចរចានោះទេតែការចរចាណាមួយមិនអាចកាត់ឡើងសម្រាប់រកច្រកដោះលែងអ្នកទោសរបស់គណៈបកប្រឆាំងនោះទេយើងមិនអាចរំលោភគុណនីតិភារកិច្ចរបស់តុលាការហើយរឿងក្តីដែលកំពុងស្ថិតនៅក្នុងនីតិវិធីរបស់តុលាការទេ
លោកអ៊ូវីរៈប្រធានវេទិកាអនាគតដែលជាមជ្ឈមណ្ឌលសិក្សាស្រាវជ្រាវគោលនយោបាយក្នុងស្រុកប្រាប់ VOA នៅថ្ងៃពុធនេះថាពុំមានសញ្ញាណាមួយអំពីការដោះលែងអ្នកទោសរបស់គណៈបកប្រឆាំងខណៈដែលការជាប់ឃុំឃាំងរបស់ពួកគេបានអូសបន្លាយពេលជាច្រើនខែមកហើយលោកថាលទ្ធផលបោះឆ្នោតឃុំសង្កាត់អាចជាក្តីសង្ឃឹមសម្រាប់សេរីភាពរបស់អ្នកជាប់ទោសទាំងនោះវាអាចចេះវាអាចគណៈបកប្រឆាំងឈ្នះខ្លាំងមានទឹកមាត់តវ៉ាឬមួយគណៈបកប្រជាជនឈ្នះខ្លាំងគាត់គិតថាដោះលែងក៏មិនមានប៉ះពាល់ទេដែរគាត់ឈ្នះរួចហើយអញ្ចឹងពីនឹងក៏អាចមានឱកាសទូសារអ្នកជាប់ពន្ធនាគារដែរលោកបន្តថាគណៈបកកណ្ដាលអំណាចអាចនឹងបាត់បង់ផលប្រយោជន៍ខាងនយោបាយច្រើនបើធៀបនឹងគណៈបកប្រឆាំងប្រសិនបើការឃុំខ្លួននេះនៅតែបន្តមានលោកបន្តថែមថាការអនុវត្តបព្វធម៌សន្តិនិកគឺជារឿងលំបាកមួយសម្រាប់អ្នកនយោបាយខ្មែរដោយហេតុបុគ្គលក្នុងក្រុមអ្នកនយោបាយនីមួយៗនៅមិនទាន់អាចបើកចិត្តទូលាយទទួលយកការរិះគន់ដោយពុំចាត់ទុកគ្នាជាសត្រូវការធ្វើទុកបុកម្នេញរបស់រដ្ឋាភិបាលមកលើក្រុមអ្នកធ្វើនយោបាយជំទាស់បង្កឲ្យមានការព្រួយបារម្ភពីសហគមន៍អន្តរជាតិផងដែររាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ប្រឹក្សាឃុំសង្កាត់កាន់តែខិតចូលមកដល់ក្រសួងមហាផ្ទៃបានត្រៀមកងកម្លាំងប្រមាណជា 50,000 នាក់ដើម្បីដាក់ពង្រាយតាមការិយាល័យបោះឆ្នោតទូទាំងប្រទេសអ្នកខ្លោមមើលការបោះឆ្នោតរំពឹងថាការដាក់ពង្រាយកម្លាំងសមត្ថកិច្ចនៅក្នុងពេលបោះឆ្នោតនឹងមិនមានការបំពាក់អាវុធឬការចល័តតបណាមួយដែលធ្វើឲ្យប៉ះពាល់ដល់ការសម្រេចចិត្តរបស់ប្រជាពលរដ្ឋក្នុងការបោះឆ្នោតនោះទេកញ្ញាកាន់វិជការនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបញ្ជាកងកម្លាំងមានសមត្ថកិច្ចឲ្យការពារសន្តិសុខក្នុងពេលបោះឆ្នោតឃុំសង្កាត់ខាងមុខឲ្យដោយការការពារបោះឆ្នោតជាតិឆ្នាំ2013ជាមួយការពង្រាយកម្លាំងប្រមាណជា 50,000 នាក់លោកសខេងថ្លែងបែបនេះក្នុងពិធីបិទវគ្គបណ្ដុះបណ្ដាលកម្រិតបឋមវិជ្ជាជីវៈនគរបាលនិងប្រកាសតាំងសពក្នុងក្របខ័ណ្ឌមន្ត្រីនគរបាលជាតិកម្ពុជានៅបណ្ឌិតសភានគរបាលកម្ពុជាកាលពីថ្ងៃអង្គារម្សិលមិញលោកថ្លែងថាការការពារសន្តិសុខក្នុងពេលបោះឆ្នោតថ្នាក់ជាតិកាលពីឆ្នាំ2013មានភាពល្អប្រសើរដូច្នេះលោកចង់ឲ្យកងកម្លាំងមានសមត្ថកិច្ចគ្រប់ជាន់ថ្នាក់ខិតខំការពារការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4ខាងមុខនេះឲ្យមានសុវត្ថិភាពខ្ពស់ដោយការបោះឆ្នោតថ្នាក់ជាតិកាលពីឆ្នាំ2013ភិបាលបានចេញសេចក្តីសម្រេចមួយចុះថ្ងៃទី17មិថុនាឆ្នាំ2016ដោយសម្រេចប្រគល់ភារកិច្ចឲ្យរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងធ្វើជាប្រធានគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍និងអនុប្រធានលោកទីបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិរួមទាំងមន្ត្រីពីស្ថាប័នពាក់ព័ន្ធនិងអភិបាលគ្រប់បណ្ដារាជធានីខេត្តជាច្រើនរូបទៀតជាសមាជិកគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍មានភារកិច្ចតាមដានត្រួតពិនិត្យនិងគ្រប់គ្រងការប្រើប្រាស់កម្លាំងមានសមត្ថកិច្ចពាក់ព័ន្ធនានាដើម្បីធានាដល់ដំណើរការបោះឆ្នោតប្រចាំឆ្នាំនិងការបោះឆ្នោតថ្នាក់ជាតិថ្នាក់ក្រមជាតិចាប់ពីឆ្នាំ2016ដល់2019លោកគៀតច័ន្ទថារិទ្ធណែនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិប្រាប់ VOA នៅរសៀលថ្ងៃពុធនេះថាកម្លាំងសមត្ថកិច្ចដែលមានស្លៀកពាក់ឯកសណ្ឋានប្រមាណជា 50,000 នាក់នឹងត្រូវដាក់ពង្រាយដើម្បីការពារសន្តិសុខនៅតាមការិយាល័យបោះឆ្នោតទាំងជាង 20,000 ការិយាល័យទូទាំងប្រទេសលោកបន្ថែមថាការដាក់ពង្រាយកម្លាំងពី2ទៅ3នាក់ក្នុងមួយការិយាល័យបោះឆ្នោតនេះនឹងមិនធ្វើឲ្យមានការរំខានដល់អ្នកបោះឆ្នោតនោះទេបរិយាកាសជារួមមិនមានទៅត្រូវភ័យខ្លាចប៉ះពាល់ឬក៏មានសញ្ញាអីគួរឲ្យយើងព្រួយបារម្ភទេយើងក៏មានពិសោធន៍ក្នុងការការពារសន្តិសុខសម្រាប់ស្នងសុខភាពសម្រាប់ដំណើរការបោះឆ្នោតនឹងច្រើនលើកហើយដូច្នេះខ្ញុំសង្ឃឹមថាដំណើរការបោះឆ្នោតក្នុងការឃុំសង្កាត់ថាប្រព្រឹត្តទៅនៅថ្ងៃទី4មិថុនានេះនឹងមិនមានបញ្ហាអីទាក់ទងនឹងការអសុខភាពអសន្តិសុខដែលជាអតិពលដល់ដំណើរការបោះឆ្នោតនោះទេលោកយើងសុធារាមន្ត្រីច្បាប់និងអង្កេតនៃអង្គការឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាហៅកាត់ថា Confrel ប្រាប់ VOA ថាការដាក់ពង្រាយកម្លាំងដើម្បីការពារសន្តិសុខក្នុងពេលបោះឆ្នោតជាវិធានការល្អដែលគួរតែមានទោះជាយ៉ាងណាលោករំពឹងថាការដាក់ពង្រាយកម្លាំងសមត្ថកិច្ចក្នុងពេលបោះឆ្នោតនឹងមិនមានការបំពាក់អាវុធឬការចល័តតបណាមួយដែលធ្វើឲ្យប៉ះពាល់ដល់ការសម្រេចចិត្តក្នុងការបោះឆ្នោតរបស់ប្រជាពលរដ្ឋនោះឡើយ
បើសិនជាមានទ្រង់ទ្រាយធំក្នុងការពង្រាយកងកម្លាំងកម្ពុជាមានអាវុធជំនាញជំងងជុំវិញមណ្ឌលបោះឆ្នោតឬក៏ក្បែរបរិវេណមណ្ឌលបោះឆ្នោតហ្នឹងគឺអាចជាសារមួយមិនប្រក្រតីហើយយើងមិនសង្ឃឹមថារូបភាពអញ្ចឹងទេការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4នឹងធ្វើឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ច្បាប់បោះឆ្នោតឃុំសង្កាត់និងច្បាប់បោះឆ្នោតជ្រើសរើសតំណាងរាស្ត្របានកំណត់ឲ្យគណៈបកនយោបាយមួយហើយក្បួនឃោសនាតែ2ដងប៉ុណ្ណោះគឺនៅថ្ងៃបើកយុទ្ធនាការឃោសនានិងនៅថ្ងៃបិទយុទ្ធនាការឃោសនាបោះឆ្នោតរីឯយុទ្ធនាការឃោសនាបោះឆ្នោតមានរយៈពេលតែ14ថ្ងៃប៉ុណ្ណោះរីឯការពីរយុទ្ធនីភ្នំពេញនាងខ្ញុំកាន់វិជការ VOA កិច្ចសម្ភាសរបស់លោកជឹងពូជីននៃ VOA ជាមួយនឹងលោកលីសុកខៀងប្រធានមជ្ឈមណ្ឌលក្រមការងារមជ្ឈមណ្ឌលសន្តិភាពអន្លង់វែងស្ដីពីគម្រោងនៃការបង្កើតមជ្ឈមណ្ឌលស្រាវជ្រាវនិងសិក្សានៅតំបន់អន្លង់វែងដែលជាអតីតទីតាំងចុងក្រោយរបស់ពួកខ្មែរក្រហមកិច្ចសម្ភាសនេះមានខ្លឹមសារដូចតទៅជំរាបសួរលោកលីសុកខៀងប្រធានក្រមការងារមជ្ឈមណ្ឌលសន្តិភាពអន្លង់វែងបាទបាទសូមជំរាបសួរបាទតើលោកអាចជំរាបឲ្យបងប្អូនអ្នកស្ដាប់ VOA ហ្នឹងបានដឹងអំពីអ្វីទៅដែលហៅថាមជ្ឈមណ្ឌលសន្តិភាពលង្វែងហ្នឹងបាទបាទមជ្ឈមណ្ឌលសន្តិភាពលង្វែងនេះគឺជាមជ្ឈមណ្ឌលថ្មីមួយដែលត្រូវបានបង្កើតឡើងដោយមជ្ឈមណ្ឌលឯកសារកម្ពុជាហើយមជ្ឈមណ្ឌលនេះគឺបង្កើតឡើងដើម្បីបង្កលក្ខណៈឲ្យយុវជននៅក្នុងមូលដ្ឋានផ្ទាល់ក៏ដូចជានិស្សិតមកពីសាកលវិទ្យាល័យផ្សេងៗនៅភ្នំពេញនិងនិស្សិតអន្តរជាតិមកសិក្សាស្វែងយល់អំពីប្រវត្តិសាស្ត្ររបស់សហគមន៍ហ្នឹងបាទហើយនឹងស្វែងយល់និងសិក្សាស្រាវជ្រាវដោយយកមូលដ្ឋាននេះធ្វើជាទីតាំងជាប្រភពនៃឯកសារប្រភពនៃព័ត៌មានដើម្បីជំរុញឲ្យមានការសិក្សាស្រាវជ្រាវបន្ថែមអំពីតំបន់លង្វែងនេះជាតំបន់តស៊ូចុងក្រោយរបស់ចលនាខ្មែរក្រហមបាទយើងមានកិច្ចការច្រើនដែលយើងជំរុញឲ្យមានការស្រាវជ្រាវនេះដោយសារតែយើងព្យាយាមស្វែងយល់អំពីផ្នត់គំនិតរបស់អតីតសមាជិកខ្មែរក្រហមពីមនោគមវិជ្ជាពីរបៀបរបបរស់នៅដូច្នេះដើម្បីស្វែងយល់អំពីប្រវត្តិសាស្ត្រមួយជាក់លាក់គឺយើងព្យាយាមស្វែងយល់អំពីទិដ្ឋភាពម្ខាងទៀតនៃប្រវត្តិសាស្ត្រមានន័យថាគឺប្រវត្តិសាស្ត្រដែលចេញអំពីអតីតសមាជិកកម្មាភិបាលខ្មែរក្រហមនោះឯងលើសបន្ថែមពីអ្វីដែលយើងបានសិក្សាស្វែងយល់អំពីជនរងគ្រោះទូទៅបាទតើមជ្ឈមណ្ឌលសន្តិភាពអន្លង់វែងហ្នឹងមានតែនៅក្នុងទីក្រុងអន្លង់វែងហ្នឹងទេឬក៏មាននៅក្នុងតំបន់ណាឬខេត្តណាឬក៏ទីក្រុងណាដែរនៅក្នុងស្រុកខ្មែរយើងបាទបាទមជ្ឈមណ្ឌលសន្តិភាពអន្លង់វែងនេះគឺមានទីតាំងនៅក្នុងតំបន់អន្លង់វែងផ្ទាល់ដោយយើងយកទីតាំងប្រវត្តិសាស្ត្រមួយកន្លែងដែលនៅក្នុងដែលគេហៅថាតំបន់ក3គឺគេហៅផ្ទះកណ្ដាលឬភ្នំដងរែករបស់តាមុកហ្នឹងដែលជាអតីតផ្ទះប្រជុំរបស់មេរិកនំធំធំរបស់ខ្មែរក្រហមហ្នឹងគឺយើងបានប្រែក្លាយឲ្យទៅជាបណ្ណាល័យគឺជាកន្លែងអានសៀវភៅហើយនឹងជាកន្លែងផ្ដល់ព័ត៌មានដូច្នេះមានតែនៅលើកំពូលភ្នំដងរែកទេហើយនៅក្នុងស្រុកលងវែងផ្ទាល់ខេត្តដ៏មានជ័យបាទបាទតើមជ្ឈមណ្ឌលហ្នឹងបានទទួលថវិកាមកពីប្រទេសណាឬក៏មកពីអង្គការណាដែរបាទប្រភពនៃការផ្ដល់ការគ្រប់គ្រងផ្សេងៗយើងអាចរាប់ថាជាថវិកាឬក៏ការរួមចំណាយគឺមានច្រើនយើងទទួលបានការគ្រប់គ្រងជាពិសេសគឺខាងក្រសួងទេសចរដែលឧបត្ថម្ភការគ្រប់គ្រងផ្នែកដោយថាការគ្រប់គ្រងលើកិច្ចការរបស់យើងដោយសារតែគាត់បានផ្ដល់ឱកាសឲ្យយើងធ្វើការអភិរក្សនិងអភិវឌ្ឍតំបន់ទាំង14កន្លែងដែលជាតំបន់វត្តសាសគេដំណើរនៃចលនាខ្មែរក្រហមហើយយើងទទួលបានការគ្រប់គ្រងពីនិស្សិតបញ្ញវន្តដូចជានិស្សិតស្ថាបត្យករមកពីសាលារចនាអញ្ចឹងហើយយើងទទួលបានការគ្រប់គ្រងពីនិស្សិតផ្សេងៗមកពីស្កូតស៊ីឡៃដូចជាស្កូតស៊ីឡៃ Iowa ដូចជាស្កូតស៊ីឡៃ Monash គឺមានអ្នកដែលផ្ដល់ការគ្រប់គ្រងហើយនឹងជួយកិច្ចការរបស់យើងច្រើនដូច្នេះយើងក៏អាចរាប់ថាជាប្រភពនៃការគ្រប់គ្រងមួយដែរចំពោះខាងហិរញ្ញវត្ថុគឺយើងបានទទួលពីប្រភពអាល្លឺម៉ង់ហើយនិងប្រទេសស្វីសដែលជាប្រទេសពីរដែលផ្ដល់ការគ្រប់គ្រង
កន្លងមកហើយយើងទទួលបានការគ្រប់គ្រងស្នូលអំពីទីភ្នាក់ងារអភិវឌ្ឍអន្តរជាតិរបស់សហរដ្ឋអាមេរិកបាទអានឹងដែលជាប្រភពដែលយើងទទួលបានហើយយើងបានព្យាយាមស្វែងរកដល់ការគ្រប់គ្រងពីប្រភពផ្សេងទៀតបាទតើមជ្ឈមណ្ឌលរបស់លោកនឹងមានការតាក់ទិនទៅនឹងសាលាក្តីរបស់ខ្មែរក្រហមដែលកំពុងកាត់ទោសពួកមេដឹកនាំខ្មែរក្រហមនៅពេលបច្ចុប្បន្ននេះបាទបាទដោយសារតែមជ្ឈមណ្ឌលមជ្ឈមណ្ឌលសន្តិភាពដងវែងដែលបង្កើតឡើងដោយមជ្ឈមណ្ឌលឯកសារកម្ពុជានេះគឺយើងបានធ្វើកិច្ចការក្នុងន័យថាយើងប្រើតំបន់ប្រវត្តិសាស្ត្រចុងក្រោយរបស់ខ្មែរក្រហមនេះជាចំណុចឆ្លុះបញ្ចាំងខាងប្រវត្តិសាស្ត្រដូច្នេះហើយមានការយល់ឃើញជាច្រើនថាវាមានសារៈសំខាន់ក្នុងការស្វែងយល់ប្រវត្តិសាស្ត្រឲ្យមានលក្ខណៈគ្រប់ជ្រុងជ្រោយដូច្នេះហើយមានការស្នើឲ្យមានការដាក់បញ្ចូលមជ្ឈមណ្ឌលសន្តិភាពលង្វែកនេះទៅជាសំណងមួយក្នុងចំណោមសំណងជាច្រើនរបស់តុលាការខ្មែរក្រហមដូច្នេះហើយនៅថ្ងៃទី19ខែមេសាឆ្នាំ2017នេះយើងបានអញ្ជើញដើមបណ្ដឹងរដ្ឋបព្វនីដែលនៅក្នុងខេត្តឧដុង្គមានជ័យទាំងអស់មានតែ17អ្នកទេហើយមានតែ5អ្នកទេដែលអាចធ្វើដំណើរមកបានក្រៅពីនឹងគាត់ជរាគាត់មិនអាចធ្វើដំណើរបានគាត់ឈឺគាត់ស្លាប់ហើយនឹងម្នាក់ទៀតគាត់បានបួសជាលោកសង្ឃហើយដូច្នេះយើងបានធ្វើអញ្ជើញអ្នកទាំងអស់ហ្នឹងមកកាន់មជ្ឈមណ្ឌលសន្តិភាពលង្វែកនៅលើភ្នំដងរែកហ្នឹងហើយយើងបានបញ្យល់គាត់អំពីសារៈសំខាន់ហើយក៏គាត់យល់ថាកិច្ចការដែលយើងធ្វើហ្នឹងក៏ពិតជាបានផ្ដល់ប្រយោជន៍ផលប្រយោជន៍ទៅដល់យុវជនចំនួនគ្រប់ចំនួនរបស់ប្រទេសកម្ពុជាយើងហើយគាត់គិតថាវាសំខាន់ហើយគួរតែដាក់បញ្ចូលទៅក្នុងសំណងសម្រាប់ជនរងគ្រោះនៃរបបខ្មែរក្រហមសូមអរគុណលោកលីសុខៀងបាទបាទបាទសូមអរគុណបាទលោកអ្នកនាងទើបតែបានស្ដាប់កិច្ចសម្ភាសន៍របស់លោកចឹងពូជីននៃ VOA ជាមួយនឹងលោកលីសុខៀងប្រធានមជ្ឈមណ្ឌលក្រមការងារមជ្ឈមណ្ឌលសន្តិភាពអន្លង់វែងស្ដីពីគម្រោងនៃការបង្កើតមជ្ឈមណ្ឌលស្រាវជ្រាវនិងការសិក្សានៅក្នុងតំបន់អន្លង់វែងលោកអ្នកនាងអាចស្ដាប់កិច្ចសម្ភាសន៍នេះឡើងវិញបានដោយចូលទៅកាន់គេហទំព័ររបស់ VOA ខ្មែរដែលមានអាសយដ្ឋាន khmer.voanews.com អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្ទាប់ទៅទៀតនេះក្រោយព័ត៌មានលើកទី2 VOA មានសេចក្តីរាយការណ៍អំពីករណីក្មេងឆក់ស្លាប់នៅ Pub Street បង្កឲ្យមានការព្រួយបារម្ភពីសុវត្ថិភាពនៅកន្លែងកំសាន្តនិងសេចក្តីរាយការណ៍អំពីតុលាការកំពូលអាហ្វ្រិកចេញសេចក្តីសម្រេចឲ្យប្រើប្រាស់កញ្ឆាដែលដាំនៅតាមផ្ទះដោយស្របច្បាប់តទៅទៀតនេះលោកឈឹមសុមេតនិងលោកភីសុភាដានឹងជួនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2ការជំនឿមនុស្សពីក្រុងត្រូវឡំពាត់មានធ្វើជាថ្មីឡើងវិញក្នុងប្រទេសសេរីនៅក្រោយការបំផ្ទុះក្របបែកសហរដ្ឋអាមេរិកអំពាវនាវឲ្យមានការពិភាក្សាដេញដោលបញ្ហាសិទ្ធិមនុស្សនៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិប្រទេសភូមាក្រុមធ្វើកំណែទម្រង់ការសិក្សាអប់រំក៏ប៉ុន្តែពួកអ្នករិទ្ធិគុណនិយាយថាគ្មានការពិគ្រោះយោបល់ទេរដ្ឋាភិបាលទួគីការពារខ្លួនប្រឆាំងនឹងការចោទប្រកាន់អំពីការលួចបន្លំនៅក្នុងការធ្វើប្រជាមតិបដូរប្រព័ន្ធគ្រប់គ្រងប្រទេសទួគីលំដាប់តទៅទៀតនេះលោកឈឹមសុមេតនិងលោកភីសុភាដានឹងជួនព័ត៌មានទាំងស្រុងសូមអញ្ជើញលោកសុមេតមុនបាទអរគុណការជំនឿមនុស្សចេញពីក្រុងត្រូវឡំពាត់ក្នុងប្រទេសសេរីមានធ្វើជាថ្មីឡើងវិញនៅថ្ងៃពុធនេះនៅក្រៅត្រូវផ្អាកដោយសារមានការផ្ទុះក្របាច់កាលពីថ្ងៃសៅរ៍ដែលបានបណ្ដាលឲ្យមនុស្សយ៉ាងតិចណាស់126នាក់ស្លាប់បណ្ដាញផ្សាយព័ត៌មានរដ្ឋនៃប្រទេសសេរីនិងអង្គការ Syrian Observatory for Human Rights មានមូលដ្ឋាននៅក្នុងប្រទេសអង់គ្លេសបាននិយាយថាឡានបុសបានដឹកមនុស្ស 3,000 នាក់ចេញពីទីក្រុងហ្វូអានិងក្រុងខ្វាក្រយ៉ាកាន់កាប់ដោយរដ្ឋាភិបាលតែត្រូវឡោមព័ទ្ធដោយពួកយុទ្ធជនឧទាមឡានបុសឯទៀតឯទៀតបានដឹកមនុស្សរាប់រយនាក់ចេញពីតំបន់ម៉ាដាយ៉ានិងតំបន់ហ្សាបារ៉ានីកាន់កាប់ដោយពួកឧទាមតែត្រូវឡោមព័ទ្ធដោយកងកម្លាំងលំអៀងទៅខាងរដ្ឋាភិបាលកັບទេមនុស្សទាំងនេះបានត្រូវធ្វើឡើងជាផ្នែកមួយនៃកិច្ចព្រមព្រៀងមួយដែលបានត្រូវសម្រេច
កាលពីខែមុនកាលពីថ្ងៃអង្គារម្សិលមិញសហរដ្ឋអាមេរិកបានអំពាវនាវឲ្យក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិរៀបចំនូវកិច្ចប្រជុំពិសេសមួយពាក់ព័ន្ធនឹងសារៈសំខាន់នៃការការពារសិទ្ធិមនុស្សនិងអំពីការចូលរួមចំណែកនៃសារៈសំខាន់សិទ្ធិមនុស្សនេះនៅក្នុងការការពារជំនួសនិងការជំរុញឲ្យមានសន្តិសុខអន្តរជាតិអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិលោកស្រី Nikki Haley បានបញ្ជាក់ថាប្រទេសកូរ៉េខាងជើងនិងសៀរីជាប្រទេសដែលការរំលោភសិទ្ធិមនុស្សបានធ្វើឡើងជារឿយៗនិងបានធ្វើឡើងជាប្រព័ន្ធលោកស្រីក៏បានអះអាងផងដែរថាវិបត្តិអន្តរជាតិបន្ទាប់អាចនឹងកើតមានឡើងនៅក្នុងប្រទេសណាដែលមិនអោយតម្លៃដល់សិទ្ធិមនុស្សដូចជាប្រទេសគុយបាឬក៏ប្រទេសអ៊ីរ៉ង់ជាដើមអ្នកការទូតនានាបានរំពឹងថាសហរដ្ឋអាមេរិកនឹងព្យាយាមធ្វើយ៉ាងណាឲ្យក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអនុម័តលើការបញ្ចូលការគិតគូរពីបញ្ហាសិទ្ធិមនុស្សទៅក្នុងកិច្ចប្រជុំទាំងអស់របស់ខ្លួនប៉ុន្តែវិធានការនេះត្រូវបានដកចេញវិញបន្ទាប់ពីប្រទេសសមាជិកអង្គការសហប្រជាជាតិយ៉ាងតិច6ប្រទេសគឺប្រទេសរុស្ស៊ីចិនអេស៊ីបអេត្យូពីកាហ្សាក់ស្ថាននិងបូលីវីបានបញ្ជាក់យ៉ាងច្បាស់ថាពួកគេនឹងប្រឆាំងចំពោះវិធានការនេះអ្នកស្រីអាក់សាយ៉ាគូម៉ាអនុប្រធានទទួលបន្ទុកកិច្ចការអង្គការសហប្រជាជាតិនៃអង្គការ Human Rights Watch បាននិយាយថាដរាបណាសហរដ្ឋអាមេរិកមិនត្រៀមខ្លួនដោះស្រាយឲ្យបានមឹងម៉ាត់ចំពោះបញ្ហាសិទ្ធិមនុស្សដែលបានប្រព្រឹត្តឡើងដោយសម្ព័ន្ធមិត្តរបស់ខ្លួនដូចជាប្រទេសអារ៉ាប៊ីសាអូឌីតនិងប្រទេសអ៊ីរ៉ាក់ជាដើមនោះការដកដេញដោលបែបទ្រឹស្ដីណាមួយអំពីបញ្ហាសិទ្ធិមនុស្សនៅឯក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនឹងមិនជួយអ្វីដល់កិច្ចការរបស់ក្រមប្រឹក្សានេះទេកាលពីពេលថ្មីៗនេះរដ្ឋាភិបាលប្រជាធិបតេយ្យនៃប្រទេសភូមាបានចាប់ផ្ដើមយុទ្ធសាស្ត្រទូលំទូលាយមួយមានរយៈពេលច្រើនឆ្នាំដើម្បីកែតម្រូវប្រព័ន្ធសិក្សាអប់រំរបស់ប្រទេសដែលបានស្ថិតក្នុងស្ថានភាពអាក្រក់ធ្ងន់ធ្ងរនៅក្រោយការមិនរវល់ជាច្រើនទសវត្សរ៍នៅក្រោមអតីតរបបគ្រប់គ្រងយោធាផែនការយុទ្ធសាស្ត្រនៃការសិក្សាអប់រំជាតិរហូតដល់ឆ្នាំ2021ជាផែនទីបង្ហាញផ្លូវមួយសម្រាប់ដំណាក់កាលទី1នៃការកែតម្រង់ដែលមានគោលដៅកែលម្អការបង្រៀនការរៀនសូត្រនិងការដាក់បញ្ចូលនៅកម្រិតទាំងអស់នៃការសិក្សាអប់រំចាប់តាំងពីមត្តេយ្យសាលារហូតដល់សាកលវិទ្យាល័យវិធានការធំធំខ្លះដែលបានត្រូវស្នើមានរួមបញ្ចូលការពង្រីកការសិក្សាអប់រំជាមូលដ្ឋានពី2ឆ្នាំទៅដល់ទាំងអស់12ឆ្នាំនឹងការដាក់បញ្ចូលកម្មវិធីថ្មីថ្មីការរៀនសូត្រផ្នែកឬក្រុមកុមារនិងថ្នាក់រៀនមានអន្តរសកម្មភាពច្រើនជាងមុនផែនការនេះបានត្រូវស្វាគមន៍យ៉ាងទូលំទូលាយថាជាចំណុចចាប់ផ្ដើមសំខាន់មួយសម្រាប់កាតព្វកិច្ចរយៈពេលយូរនៃការអភិវឌ្ឍប្រព័ន្ធសិក្សាអប់រំទំនើបមួយនៅក្នុងប្រទេសភូមាកាលពីថ្ងៃអង្គារម្សិលមិញលោកនាយករដ្ឋមន្ត្រីទួគីបានតបតវិញចំពោះការរិះគន់របស់អ្នកសង្កេតការណ៍របស់បណ្ដាប្រទេសនៅក្នុងទ្វីបអឺរ៉ុបដែលបានអះអាងថាសញ្ញកឆ្នោតជាង2លានសញ្ញកអាចត្រូវបានគេបន្លំនៅក្នុងការធ្វើប្រជាមតិបដូរប្រព័ន្ធគ្រប់គ្រងប្រទេសទួគីពីប្រព័ន្ធគ្រប់គ្រងអាស្រ័យសភាទៅជាប្រព័ន្ធគ្រប់គ្រងអាស្រ័យប្រធានាធិបតីដែលបានធ្វើឡើងកាលពីថ្ងៃអាទិត្យសប្តាហ៍មុនលោកនាយករដ្ឋមន្ត្រីប៊ីណាលីជីដេរីមបាននិយាយថាការពិភាក្សាដេញដោលលើលទ្ធផលនៃការធ្វើប្រជាមតិនេះគឺបញ្ចប់ហើយហើយឆន្ទៈរបស់ប្រជាពលរដ្ឋបានបង្ហាញរួចហើយតាមរយៈសញ្ញកឆ្នោតលោកប៊ីណាលីជីដេរីមបាននិយាយយ៉ាងដូចនេះដើម្បីឆ្លើយតបទៅនឹងការអំពាវនាវរបស់ក្រុមប្រឹក្សាអឺរ៉ុបដែលបានអំពាវនាវឲ្យមានការស៊ើបអង្កេតទៅលើការចោទប្រកាន់អំពីភាពមិនប្រក្រតីនៃការបោះឆ្នោតដែលអ្នកសង្កេតការផ្លូវការជាច្រើនបាននិយាយថាសញ្ញកឆ្នោតដែលមានត្រាផ្លូវការចំនួនរហូតដល់2.5លានសញ្ញកត្រូវបានរាប់ដែរនោះលោកស្រីអាឡេវកូរុនសមាជិកមួយរូបនៃបេសកកម្មអ្នកសង្កេតការណ៍របស់ក្រុមប្រឹក្សាអឺរ៉ុបមកពីប្រទេសអូទ្រីសបាននិយាយថាចំនួនសញ្ញកឆ្នោតដែលមានត្រាផ្លូវការជាង2លានសញ្ញកនេះអាចមានចំនួនលើសចំនួនភាគរយដែលធ្វើឲ្យលោកប្រធានាធិបតីរ៉េជីបតៃយិបអឺដូហ្គានទទួលបានជ័យជំនះនៅក្នុងការធ្វើប្រជាមតិនេះចំនួន2ដងប៉ុន្តែសមាជិកសភាអាលម៉ង់លោកអេនដ្រេហ៊ុនកូដែលជាអ្នកសង្កេតការណ៍មួយរូបទៀតបានប្រាប់សារព័ត៌មាន The New York Times ថាវាអាចពិតដែរថាសញ្ញកឆ្នោតចំនួន2លាន5សែនសញ្ញកនេះត្រូវបានគេលួចបន្លំប៉ុន្តែយើងមិនច្បាស់100%នោះទេ
ពួកជនភៀសខ្លួនមួយក្រុមមកពីប្រទេសស៊ូដង់ខាងត្បូងក្នុងទ្វីបអាហ្វ្រិកបានខាត់ខ្លួនពួកបុគ្គលិកអង្គការសហប្រជាជាតិធ្វើជាចំណាប់ខ្មាំងក្នុងរយៈពេលខ្លីនៅឯជំរំមួយក្នុងប្រទេសកុងហ្គោកាលពីខែកញ្ញានៅមុនដល់លែងពួកគេដោយសុវត្ថិភាពមានអ្នកធ្វើការរហូតដល់16នាក់ជាមួយបេសកកម្មថែរក្សាសន្តិភាពអង្គការសហប្រជាជាតិបានត្រូវចាប់ខ្លួនស្ត្រីអ្នកនាំពាក្យម្នាក់របស់អង្គការសហប្រជាជាតិបាននិយាយថាពួកបុគ្គល
ายกาอมพิมนุสลับหรือเตอร์โรบูติเป็นสกัดกรรมองกาสะปิจิจิตกมปุงสืบองเกตอมพิอปัตหะนิหายวุจุนเพคลุนจากนี้บันทัดในขนมจุมรุมองกาสะปิจิจิตมุดกันไหลในจิตเกกรงโกมาขนมพนักงานในสาธารณรัฐปิจิตตะปไตกงกูหายจังเอากี้อันหนึ่งเอาแต่การปฏิบัติไปจนเพียงล้วนอย่างนี้ปลุกบารมีปุกี้หนึ่งตระบัญจุนแต่การปฏิบัติเวงแต่มีวิบัติหนึ่งมีเพียบไกรกรอคลังจนเพียงล้วนเพียบฉันจีบผู้ยุติจุนอุติมรบอัดเด็ดอนุประเทศในตะไนเรียกมาชาโยเทียสารัฐอเมริกบารมีจุนยนห์ฮอจัมบังเอฟมาภายปีจำนวนปีเครื่องและไม่สเตะดำนาคาระบายยนฮอตมเล็กกรอบใบรูซีปีเครื่องในขนมแดนอากาอันตรายจีดและทัดในเลือดไตสมดในรอดอลาสกาสหรัฐอเมริกการสเตะดำนาคายนฮอตมเล็กกรอบใบรูซีนี้บานเฟอร์ล่างในขนมจำง่ายประมาณ160กิโลเมตรปีก็โคเด็กบรรทออปียนฮอรูซีดังนี้บานฮอโจกน้องดำบอนกับนอตกาปีแดนอาการอดอลาสกาอะไรมาเนี่ยอายุดับบุญชนะบานช็อกสายเพลิงสลับในมุกห่างมาซามวยน้องดำบอนพับสติดได้เชื่อดำบอนที่จะดอมีนประจีประยพิบน้องแคดซิมเรียบตัวลากาบานจอดประกันเธอแก่ห่างมาซานุปีบอดมนุสกิดดอยอาเจตนาเนี่ยฉบับหนึ่งเนี่ยตามดานปัญหาสังคมเลือกหลังถ่าอันยาโถเติร์แต่เมียนกาตรวจปีนิดออยบานหมดจอดบอมพอดดำใบบองกากำออยเมียนกาในสลับเปลเมียนกาจูบจุ่มมนุษย์ร้านในตามกันไล่กำสานีนี่ลูกสุนรินใน VOA รีก้าเรื่องนี้ปีริทินีพนมปิงโดยต่อตื่นกาปิดง่ายอังกีตุลากาขาดซิมริบบานสำหรับจอดประกันมาจากหางมาซามุยปีบอดมนุษย์สกิดได้อเจตนาบรรทออปีกมาไรอายุดับบุญชนะบ้านช็อกสายเพลิงสลับในมกหางมาซานุได้ทัดในดับบอนกำซานพับสตรีทขนมคาดซิมเรียบการปียบทั้งไงโจชนามตีใบฉลองโจทั้งไงตีดับปรำปีคายเมซาการฉลองจารอนสายเพลิงนี้นัวมาเมียนกาปีเพียซาจีบรรทออบรรทออทาต้ามาจากหางเต้าตัวคอเต้ากำรัดนะจมพัวกาสลับนี่การณ์ในช็อกสายเพลิงสลับนี้เต้าบ้านเนี่ยฉบับโยธาเต้าแต่เมียนกาเสิร์ฟองเกตในบ้านฉบับล้อระบบอัญญาทอเมียนสมาตะเกจปีกำรัดในการถอยประแห่ระบบมจ่าห่างแนนอมเปียสลาดมบงขาดซิมเรียบโลกยืนสร้างบานทลายปราวีเอในทั้งไงปดนิธาตลากาบานสำหรับคมคล้วนจนเตาจอดบันดอสันหายสำนองเรื่องนี้กำปงทัดขนงได้จ้ากรับเสิบสัวโลกบัญเจ้าตลากาบานจอดประกันดาวโยงตามระบายการะบบโพลีเมตราปีรอยปรำปีในกรมปรมตวนใจถาบอดมนุษย์เคียดได้อเจตนาบรรดาลอยสลับเนตตัยได้กาถอยประแห่การมันปรองประหยัดหรือการเชียร์เชียร์เตาประดอนเตียโต้ดะปนตเนียเกียปีมวยชนะเตาใบชนะนังปีในจีประปีปีเลียนเรียลเตาประมวยเลียนเรียลประเทศการยาไลกำรัดงุนในสนองการนกบ้าขัดซิมเรียบลูกดวงสุขาบานทลายพระวีโอเอท้าเนี่ยมาเลกกำซานในดอมบอมพับสตรีทบานเลงบังตึกนังเจ้าตึกดักเนียลูกบรรทออท้าห้างมาซาชมูบารายสปาบานต่อดะปรีเพลิงมวยดมดำใบบังพลือสละยี่ห้ามาซาดอกบอกลวนสมัติกิจจำเนียงจัดตกกะระในนี้จะการถวายประแห่มวยระบอห้างมาซาได้เหมือนบานเลือกปรีเพลิงอกปัวสลบไปได้เมียนกาบังตึกดักเนียในดับบอนนูการไล่ใจก็ได้เกิดเป็นนัดเติ้ลเพื่อท่าดิเมียนกาฉลองนั่งเมาปีกาขี้เกียจจากไฟมาเกิดแบบเหมือนบานเมียนกาตรงกันยางตะปรีทอดปีแรงซาเมียนกาอกปัวใจลูกดวงสขาบานบรรเจาะบรรทามท่าสนองการกอบาลขาดซิมเรียบแต่งจะยกจัดตกดักปัวในดับบอนพับสตรีทเปมีนประตกาทมทมโดยบานนายน้อมอ้อยมันตรัยกรบจมเนียงจ้อนายน้อมนังปราบเนี่ยลุกนาตีนุอ้อยมีนกาปรองประยัดจมปูกสายจารันอากิสนีทางอาญาโทบานนายน้อมบานกรบจมเนียงจ้อนายน้อมนังปราบเนี่ยลุกนาตีนุอ้อยมีนกาปรองประยัดจมปูกสายจารันอากิสนีลูกห้องกำสวนนิยุปปฏิบัติกรมเนี่ยฉบับกาเปียสัตกัมพูชีบานจอดเจียสมนัวเตลเลอร์กำรัดในการถวายประแห่ระบอมจ่าหางเลือกาต่อปรีเพลิง
ទីមួយសំខាន់ថាតើតើអាការដែលតគ្រឿងរបស់គាត់ហ្នឹងគាត់មានការធ្វើប្រហែសអត់គាត់មិនបានធ្វើប្រហែសទេតើក្មេងដែលវាទៅប៉ះឆក់ស្លាប់ហ្នឹងតើវាទៅលេងទៅនឹងឬក៏កន្លែងហ្នឹងវាដាក់ឆ្ងាយពីកន្លែងមនុស្សដើរទេនិយាយមើលអាហ្នឹងសិនមកយើងវាយតម្លៃទៅបានតែបើថាគាត់តខ្សែព្រីដាក់ចោលតាមវាលពីស្កាលអាណាអាចស្ទាត់របូតប៉ះឆក់ប៉ៃហ្នឹងអាហ្នឹងជាការធ្វើប្រហែសធ្ងន់ធ្ងរគាត់មានទោសហើយលោកបានបញ្ជាក់បន្ថែមថាប្រសិនបើម្ចាស់ហាងដាក់ព្រីភ្លើងមានរបៀបរៀបរយនិងនៅកន្លែងមានសុវត្ថិភាពដូច្នេះគាត់មិនត្រូវទទួលខុសត្រូវផ្នែកព្រហ្មទណ្ឌនោះទេតែត្រូវទទួលខុសត្រូវផ្នែករដ្ឋប្បវេណីប៉ុណ្ណោះលោកហុងកំសួនបានឲ្យដឹងទៀតថាលោកធ្លាប់ធ្វើការលើករណីមួយដែលប្រហែលជាកើតឡើងក្នុងឆ្នាំ1998នៅពេលដែលក្មេងម្នាក់ទៅរើសគ្រាប់សីនៅក្នុងផ្ទះមួយដែលម្ចាស់ផ្ទះបានតចរន្តអគ្គិសនីជាប់នឹងបន្លាលួសដែលហុំព័ទ្ធផ្ទះនោះដើម្បីការពារសុវត្ថិភាពក្មេងនោះបានស្លាប់ដោយសារបន្លាលួសមានចរន្តអគ្គិសនីលោកមេធាវីហុងកំសួនបានបញ្ជាក់ថាតុលាការបានកាត់ទោសម្ចាស់ផ្ទះនោះឲ្យជាប់ពន្ធនាគារចំនួន2ឆ្នាំលោកហុងកំសួនក៏បានបង្ហាញក្តីបារម្ភអំពីសុវត្ថិភាពនៅតាមក្លឹបកំសាន្តនានានៅពេលបច្ចុប្បន្ននេះផងដែរហើយលោកស្នើឲ្យមានការត្រួតពិនិត្យពីប្រព័ន្ធសុវត្ថិភាពដូចជាការតខ្សែភ្លើងប្រកបដោយសុវត្ថិភាពនិងច្រកចេញចូលនៅពេលមានអាសន្នជាដើមអ្នកថតត្រូវតែតាមត្រួតពិនិត្យមើលមិនមែនចេះតែចេញលិខិតអនុញ្ញាតឲ្យគេឲ្យខ្លួនមិនទៅពិនិត្យបច្ចេកទេសអាដែលរឿងគ្រោះថ្នាក់ទាំងឡាយដែលវាអាចកើតឡើងជាយថាហេតុនោះទេត្រូវតែមានការពិនិត្យឡើងវិញហើយពិនិត្យហ្នឹងមិនមែនពិនិត្យយកតែលុយឲ្យចាអូខេទេតែពិនិត្យឲ្យឃើញថាអាហ្នឹងតើវាត្រឹមតែតាមស្តង់ដារអត់បើមិនត្រឹមទៅទេកុំចេះតែយកលុយគេហួយហើយចាំងតម្លាក់កំហុសទៅលើតែអ្នកម្ចាស់ឲ្យខ្លួនឯងនឹងថាអីអាហ្នឹងខ្ញុំប្រាប់ឲ្យគេមិនធ្វើតាមខ្ញុំចំណែកលោកមេធាវីសុកសំអឿនមានប្រសាសន៍ថាកម្រិតនៃការប្រឈមចំពោះមុខច្បាប់របស់ម្ចាស់ហាងនៅ Pub Street នោះអាស្រ័យលើការស៊ើបអង្កេតរបស់សមត្ថកិច្ចចំណែកឯឯងម្ចាស់ហាងម្ចាស់អីវាយើងចង់ការម្ចាស់ហាងគាត់មែនអាឯងតខ្សែភ្លើងណាចង់ការកូនចៅអ្នកតហ្នឹងជាទៅចាប់ថាម្ចាស់ហាងមិនត្រូវម្ចាស់ហាងខាងច្រើនតែទទួលក៏ត្រូវរកតប្រវេណីអញ្ចឹងលោកបញ្ជាក់ថាអ្វីដែលសំខាន់គឺត្រូវស៊ើបអង្កេតពីកម្រិតនៃការធ្វើប្រហែសរបស់ម្ចាស់ហាងនោះនិយាយរួមទៅយកមនុស្សដាក់គុំទៅគិតតែមែនតើក៏មានការខុសនឹងវាឈឺខ្លាំងណាស់ទៅទៅយកមនុស្សទៅដាក់គុកមិនស្អីក៏ដាក់គុកស្អីដាក់គុកបើអញ្ចឹងក៏ឆៃមើលឲ្យណាតអញ្ចឹងយកដាក់គុកទាំងអស់ហីមិនលោកសនជ័យនាយកប្រតិបត្តិនៃសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាមានប្រសាសន៍ថាគួរតែមានការស៊ើបអង្កេតថាតើករណីឆក់ស្លាប់នេះអាចបណ្តាលមកពីការបាញ់ទឹកឬយ៉ាងណាសម្រាប់ខ្ញុំយល់ថាវាជារឿងមួយដែលរួមផ្សំគ្នាជាមួយនឹងបច្ចេកទេសផងហើយនឹងជាមួយនឹងអ្វីដែលជាឧបទ្ទវហេតុដូចជាការបាញ់ទឹកបាញ់អីហ្នឹងវាអាចនាំបណ្តាលឲ្យឆក់ខ្សែភ្លើងការចោតមកកាន់ទៅលើថាកែតែគ្រប់គ្រងនៅទីនោះខ្ញុំគិតថាមិនមែនគ្រាន់តែជារឿងមួយមុខនោះទេវាចាំបាច់ត្រូវតែមានការស៊ើបអង្កេតឲ្យបានមកចាត់ដែរណាលោកសនជ័យក៏បានស្នើឲ្យអាជ្ញាធរយកចិត្តទុកដាក់ឲ្យបានខ្ពស់នៅពេលមានការជួបជុំដែលមានមនុស្សច្រើនផងដែរដោយលោកបានលើកឡើងពីបទពិសោធន៍នៃការស្លាប់មនុស្សរាប់រយនាក់ដោយសារព្រឹត្តិការណ៍រត់ជាន់គ្នានៅលើស្ពានកោះពេជ្រកាលពីឆ្នាំ2010បញ្ហាទាំងអស់ហ្នឹងវាគួរតែត្រូវបានបង្ការយ៉ាងម៉ត់ចត់ហើយព្រឹត្តិសម្ិតដើម្បីធានាថាព្រឹត្តិការណ៍ដែលមានការជួបជុំរវាងមនុស្សម្នាអ៊ូអរហ្នឹងត្រូវបានធានាហើយនៅពិនិត្យមើលយ៉ាងម៉ត់ចត់ដោយអាជ្ញាធរគួរបញ្ជាក់ថានៅខេត្តសៀមរាបកាលពីខែវិច្ឆិកាឆ្នាំ2014មានករណីភ្លើងឆេះក្លឹបដោយសារការឆ្លងចរន្តអគ្គិសនីបណ្តាលឲ្យមនុស្ស5នាក់ស្លាប់ហើយកាលពីដើមខែមីនាឆ្នាំ2015មនុស្ស5នាក់បានស្លាប់ដោយសារឆេះក្លឹបកំសាន្តមួយនៅក្រុងបាវិតខេត្តស្វាយរៀងចំណែកកាលពីខែកញ្ញាឆ្នាំ2015មានករណីឆេះក្លឹបកំសាន្តមួយក្នុងសង្កាត់ចាក់អង្រែក្រោមខណ្ឌមានជ័យដែលបណ្តាលឲ្យមនុស្ស5នាក់ស្លាប់ផងដែររាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននរិន VOA តទៅនេះជាបទពិចារណាកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងទីភ្នាក់ងារអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិឬហៅកាត់ថា USAID កាលពីដើមខែមេសាបានប្រកាសពីកញ្ចប់ថវិកាឧបត្ថម្ភថ្មីដើម្បីទ្រទ្រង់កិច្ចការរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬហៅកាត់ថា COJOBOដើម្បីគ្រប់គ្រងទៅលើការបោះឆ្នោតឃុំសង្កាត់និងការបោះឆ្នោតជាតិឆ្នាំ2017និងឆ្នាំ2018ខាងមុខនេះ
គម្រោងគ្រប់គ្រងការបោះឆ្នោតនៅកម្ពុជាដែលមានទឹកប្រាក់$1.8 លានសម្រាប់រយៈពេល2ឆ្នាំដែលត្រូវបានផ្ដល់ឲ្យមូលនិធិអន្តរជាតិសម្រាប់ប្រព័ន្ធបោះឆ្នោតប្រចាំកម្ពុជាឬហៅកាត់ថា IFES នឹងជួយដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទៅលើផ្នែកអនុវត្តយុទ្ធនាការឃោសនាការអប់រំដល់អ្នកបោះឆ្នោតពង្រឹងដំណើរការដោះស្រាយចំនួនអំឡុងពេលបោះឆ្នោតនិងលើកកម្ពស់សមត្ថភាពរបស់គណៈកម្មាធិការក្នុងការកំណត់និងកាត់បន្ថយចំណុចខ្សោយនៅក្នុងប្រព័ន្ធបោះឆ្នោតនៅកម្ពុជាគម្រោងគ្រប់គ្រងការបោះឆ្នោតនៅកម្ពុជាគឺបន្តពីជំនួយផ្សេងៗពីមុនមកពីសំណាក់ទីភ្នាក់ងារអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិដែលរួមមានការវិដំឡៃសមត្ថភាពផ្នែកខាងក្នុងការវឹកវឿនខាងផ្នែកគ្រប់គ្រងទៅលើការបោះឆ្នោតនិងជំនួយខាងផ្នែកឃោសនាជាសាធារណៈទៅលើការចោះឈ្មោះបោះឆ្នោតកញ្ចប់ប្រាក់ជំនួយថ្មីនឹងជួយធានាថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគោរពទៅតាមការបញ្ញារបស់ខ្លួនក្នុងការគ្រប់គ្រងការបោះឆ្នោតប្រកបដោយប្រសិទ្ធភាពខ្ពស់និងជំរុញឲ្យមានកំណែទម្រង់ដែលមានសមិទ្ធផលតាមរយៈការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017និងការបោះឆ្នោតជាតិឆ្នាំ2018ទីភ្នាក់ងារអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិទៅបានផ្ដួចផ្ដើមបង្កើតឡើងនៅក្នុងឆ្នាំ1961ដោយលោកប្រធានាធិបតី John F. Kennedy ហើយបានដើរតួជាទីភ្នាក់ងារឈានមុខគេមួយរបស់រដ្ឋាភិបាលអាមេរិកខាងផ្នែកជំនួយបរទេសចាប់តាំងពីឆ្នាំ1992ទីភ្នាក់ងារអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិ USAID បានវិនិយោគថវិកាចំនួនប្រមាណ$10,000,000សម្រាប់ការអភិវឌ្ឍនៅក្នុងប្រទេសកម្ពុជាមូលនិធិអន្តរជាតិសម្រាប់ប្រព័ន្ធបោះឆ្នោតប្រចាំកម្ពុជា IFES គាំទ្រសិទ្ធិប្រជាពលរដ្ឋក្នុងការចូលរួមបោះឆ្នោតដោយសេរីនិងយុត្តិធម៌ជំនាញសំខាន់របស់មូលនិធិនេះគឺពង្រឹងប្រព័ន្ធបោះឆ្នោតនិងលើកកម្ពស់សមត្ថភាពអង្គភាពក្នុងស្រុកដើម្បីសម្រេចឲ្យបាននូវដំណោះស្រាយប្រកបដោយចីរភាពចាប់តាំងពីឆ្នាំ1987មកមូលនិធិអន្តរជាតិសម្រាប់ប្រព័ន្ធបោះឆ្នោតប្រចាំកម្ពុជាបានធ្វើការនៅប្រទេសជាង145ដែលមានចាប់តាំងពីបណ្ដាប្រទេសដែលកំពុងតែបង្រឹងលទ្ធិប្រជាធិបតេយ្យរហូតដល់ប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យពេញលេញអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាលោក William A. Hay បានថ្លែងថាការចូលរួមបោះឆ្នោតគឺជាមូលដ្ឋានគ្រឹះនៃសង្គមប្រជាធិបតេយ្យប្រសើរមួយយើងសំឡឹងទៅរកការសហការជាមួយនឹងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតអង្គការសង្គមស៊ីវិលនិងគណៈបកនយោបាយដើម្បីបន្តពង្រឹងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបន្តសូមអញ្ជើញលោកសុមេតបាទអរគុណលោកប្រធាននាយកប្រទេសសហរដ្ឋអាមេរិក Donald Trump បានបញ្ជាដល់ក្រុមប្រឹក្សាសន្តិសុខជាតិឲ្យពិនិត្យសារឬកិច្ចព្រមព្រៀងអន្តរជាតិអំពីកម្មវិធីប៉ារម៉ាណូនៃប្រទេសអ៊ីរ៉ង់និងស្ទង់ប៉ាន់មើលថាតើការផ្អាកការដាក់ទណ្ឌកម្មមានសារៈសំខាន់ចាំបាច់ឬទេដល់ផលប្រយោជន៍ខាងសន្តិសុខជាតិរបស់សហរដ្ឋអាមេរិកលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកបានយល់ត្រដាងការពិនិត្យសារឬជាថ្មីនេះនៅក្នុងលិខិតមួយច្បាប់ផ្ញើការពិធាអង្គាទៅឲ្យលោក Paul Ryan ប្រធានសភាតំណាងរាស្ត្រអាមេរិកលោក Tillerson បានមានប្រសាសន៍ថារហូតដល់ថ្ងៃអង្គាប្រទេសអ៊ីរ៉ង់បានធ្វើតាមការទទួលខុសត្រូវរបស់ផងខ្លួនតាមរយៈផែនការរួមគ្នាទូលំទូលាយនៃសកម្មភាពហៅកាត់ថា JCPOA ដែលអ៊ីរ៉ង់បានយល់ព្រមកាលពីឆ្នាំ2015នៅក្រោយធ្វើកិច្ចចរចាជាមួយសហរដ្ឋអាមេរិកប្រទេសអង់គ្លេសប្រទេសបារាំងចិនរុស្ស៊ីនិងប្រទេសអាល្លឺម៉ង់លោក Tillerson បានសរសេរថាប្រទេសអ៊ីរ៉ង់នៅតែជារដ្ឋនាំមុខមួយក្នុងការឧបត្ថម្ភផ្ចង់ផ្ដាំភេរវកម្មតាមរយៈកម្មវិធីនិងមជ្ឈបាយជាច្រើនផែនការ JCPOA ផ្ដោតការយកចិត្តទុកដាក់លើកម្មវិធីបរមាណូនៃប្រទេសអ៊ីរ៉ង់ការចោទប្រកាន់ថាប្រទេសអ៊ីរ៉ង់ធ្វើការដោយធ្វើការចាប់ប្រកាន់ថាប្រទេសអ៊ីរ៉ង់ធ្វើការដើម្បីអភិវឌ្ឍអាវុធប៉ារម៉ាណូរដ្ឋាភិបាលអ៊ីរ៉ង់បានបដិសេធការចាប់ប្រកាន់ទាំងនេះច្រើនដងមកហើយDirect from Washington, the voice of America.
ក្រុមប្រជាធិបតេយ្យបានអះអាងជាជំនះជាផ្នែកលើប្រធានាធិបតីដូណាល់ត្រាំនៅពេលដែលលោកចនអូសហ្វបេក្ខជនលើកដំបូងបានទទួលសញ្ញាឆ្នោតគ្រប់គ្រងការពីថ្ងៃគៀនៅក្នុងមណ្ឌលបោះឆ្នោតសភាទី 6នៃរដ្ឋ ដើម្បីជំរុញទៅមុខទៅកាន់ការបោះឆ្នោតផ្ដាច់ព្រាត់នៅក្នុងខែមិថុនាខាងមុខនេះការប្រកួតប្រជែងដើម្បីកាន់កាប់អាសនៈនៅទំនេរដោយសារលោកថមប្រៃសទៅកាន់អំណាចជារដ្ឋមន្ត្រីក្រសួងសុខាភិបាលនិងសេវាកម្មមនុស្សមានការយកចិត្តទុកដាក់ក្នុងប្រតិជាតិថាជាការបោះឆ្នោតប្រចាំមតិមួយអំពីរយៈពេល 100 ថ្ងៃនៃដំណែងប្រធានាធិបតីសហរដ្ឋអាមេរិករបស់លោកត្រឹមអ្នកវាប្រហាមស្គាល់ឈ្មោះម្នាក់នៅក្នុងប្រតិភពកសិកម្មបានចាក់សម្លាប់សាសាចារសកលវិទ្យាល័យម្នាក់ដែលជាសមាជិកនៅក្នុងសហគមន៍អ្នកកាន់សាសនាអ៊ីស្លាមនិកាយអាម៉ាឌីកម្មវិធីផ្សាយរបស់ VOA នៅជប់នេះចប់តែប៉ុណ្ណេះ ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com